បាទសួស្តីបងប្អូនទាំងគ្នាស្វាគមន៍បងប្អូនទាំងគ្នាសាជាថ្មីមកសិក្សាភាសាចិនជាមួយខ្ញុំបាទចង់តើតើជាមួយនឹង clear សន្ទនាប្រើប្រាស់នៅក្នុងរោងចក្រខ្ញុំបាទធ្វើដល់វីដេអូទី38ហើយចំពោះបងប្អូនថ្មីបងប្អូនអត់ទាន់បានសិក្សាវីដេអូមុនបងប្អូនអាចចូលទៅសិក្សាបន្ថែមបានគឺខ្ញុំបាទមានរៀបចំជាplaylist បងប្អូនគ្រាន់តែធ្វើការចុចចូលទៅគឺវីដេអូនឹងលោតតាមលំដាប់មកហើយចំពោះបងប្អូនដែលចង់ចេះពាក្យបច្ចេកទេសនៅក្នុងរោងចក្រខ្ញុំបាទក៏មានបង្រៀនច្រើនវីដេអូដែរអីហើយជាមួយនឹង clear សន្ទនាប្រើប្រាស់ប្រចាំថ្ងៃក៏មានដូចគ្នាគឺខ្ញុំបាទដែលធ្វើការដកស្រង់ចេញពីសៀវភៅ ASK តោះអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលារបស់បងប្អូនយើងមកតមេរៀនរបស់យើង在工厂里常用绘画在工厂里常用绘画យើងបកប្រែថាសន្ទនាប្រើប្រាស់ក្នុងរោងចក្រតោះឥឡូវយើងមើលសន្ទនារបស់យើងថ្ងៃហ្នឹងអញ្ចឹងសន្ទនារបស់យើងថ្ងៃហ្នឹងខ្ញុំឲ្យដើរតួ A និង B ដដែលអញ្ចឹងមុននឹងចូលដល់ការបកប្រែ clear នឹងពាក្យជូនបងប្អូនខ្ញុំសូមធ្វើការអានជូនបងប្អូនភាសាសិន主管我请假2个礼拜什么原因我家人住院了需要照顾你怎么ទៀត呢你填好请假单了吗还没有我现在就去填写好的填写好把请假单拿给我ហ្នឹងហើយឥឡូវយើងមើលការបកប្រែរបស់យើងតោះអញ្ចឹងA និយាយថា主管នឹងអានតែចាំបកត主管我请假2个礼拜ហ្នឹងហើយអញ្ចឹងពាក្យ主管យើងបកប្រែថាអ្នកគ្រប់គ្រងហ្នឹងហើយ主管អ្នកគ្រប់គ្រង我ហ្នឹងហើយ我យើងបកប្រែថាខ្ញុំ请假យើងបកប្រែថាសុំច្បាប់ហ្នឹងហើយយើងដាក់ច្បាប់សុំច្បាប់ហ្នឹង2个礼拜ហ្នឹងហើយ2个礼拜គឺយើងបកប្រែថា2សប្តាហ៍ឬក៏2អាទិត្យហ្នឹងហើយអញ្ចឹងយើងធ្វើការបកសរុបចូលគ្នាមក主管我请假2个礼拜គាត់ថាអ្នកគ្រប់គ្រងខ្ញុំសុំច្បាប់2អាទិត្យហ្នឹងហើយ2សប្តាហ៍តោះឥឡូវមើល clear បន្តទៀតអញ្ចឹង B គាត់សួរថា什么原因ហ្នឹងហើយ什么原因ចុះ什么អ្វី原因ហ្នឹងគឺមូលហេតុអញ្ចឹងត什么原因យើងបកប្រែថាសម្រាប់ជួបគ្នាមកថាហេតុអីបានន័យថាមូលហេតុអ្វីហ្នឹងឯងនៃរបស់គាត់គឺសុំច្បាប់2អាទិត្យហ្នឹងគាត់ទៅណាអញ្ចឹងគាត់សួរអញ្ចឹងណាតោះនេះសូមធ្វើការអានភាសាទៀត主管我请假2个礼拜អ្នកគ្រប់គ្រងខ្ញុំសុំច្បាប់2អាទិត្យ什么原因មូលហេតុអ្វីហ្នឹងឯងតោះអញ្ចឹងA គាត់និយាយថា我家人住院了需要照顾ហ្នឹងឯងអញ្ចឹង我យើងបកប្រែថាខ្ញុំ家人ហ្នឹងឯង家人បានន័យថាអ្នកផ្ទះឬក៏គ្រួសារហ្នឹងហើយ家人住院ហ្នឹងហើយ住院យើងបកប្រែថាស្នាក់នៅពេទ្យឬក៏សម្រាប់នៅពេទ្យគេថាគាត់ឈឺហើយគាត់ទៅសម្រាប់នៅពេទ្យឲ្យសម្រាប់នៅហ្នឹងហ្នឹងនិយាយពាក្យជុយានហ្នឹងហើយសម្រាប់នៅពេទ្យលើហើយ需要ហ្នឹងហើយ需要បានន័យថាត្រូវការចៅគូយើងបកប្រែថាមើលថែហ្នឹងហើយអញ្ចឹងយើងបកសរុបចូលគ្នាមក我家人住院了需要照顾គេថាអ្នកផ្ទះខ្ញុំសម្រាប់នៅពេទ្យត្រូវការមើលថែអញ្ចឹងបានន័យថាគាត់ដាក់ច្បាប់ហ្នឹងគឺគាត់ទៅមើលថែអ្នកផ្ទះរបស់គាត់ដែលឈឺសម្រាប់នៅពេទ្យដោយសារតែអញនិយាយថាអត់មានអ្នកមើលថែអញ្ចឹងបានគាត់ដាក់ច្បាប់ហ្នឹងហើយតោះឥឡូវយើងមើល clear បន្ទាប់ទៀតអញ្ចឹង B គាត់សួរថា你填好请假单了吗你填好请假单了吗អញ្ចឹង你យើងបកប្រែថាអ្នកធាននឹងឲ្យធានបានន័យថាបំពេញហៅល្អប៉ុន្តែកន្លែងធានហៅបានន័យថាបំពេញរួចហ្នឹងហើយឈិងជាបានន័យថា
xongច្បាប់តឈិញជាតានបានន័យថាលិខិតសុំច្បាប់ឬក៏กระดาษច្បាប់ហ្នឹងហើយឈិញជាតានកระดาษច្បាប់លើម៉ាឬនៅហ្នឹងហើយអញ្ចឹងបានន័យថាគាត់សួរថាឥឡូវយើងបកសរុបជួយគ្នាមកនេះហ៊ានហៅឈិញជាតានលើម៉ាថាតើអ្នកបានសរសេរលិខិតសុំច្បាប់រួចនៅហ្នឹងហើយបានន័យថាគាត់បានបំពេញសរសេរលិខិតច្បាប់ហ្នឹងហើយនៅអញ្ចឹងណាតោះឥឡូវសូមធ្វើការអានភាសាទៀតចឹងថា我家人住院了需要照顾អ្នកផ្ទះខ្ញុំសម្រាប់នៅពេលត្រូវការមើលថែនេះធានហៅឈិនជាតាន了吗តើអ្នកបានសរសេរលិខិតសុំច្បាប់រួចឬនៅហ្នឹងហើយចឹងគាត់និយាយថា还没有我现在就去填写ហ្នឹងហើយ还没有我现在就去填写还没有យើងបកប្រែថានៅទេហ្នឹងហើយបានន័យថាអត់ទាន់សរសេរហ្នឹងហើយហើយ没有នៅទេ我ខ្ញុំ现在បកប្រែថាឥឡូវនេះ就ក៏គឺនឹងឈឺទៅធានเสียហ្នឹងហើយធានเสียបានន័យថាសរសេរបំពេញហ្នឹងហើយធានបានន័យថាបំពេញเสียសរសេរតោះឥឡូវមើលការបកចូលគ្នាមក还没有我现在就去填写ចឹងគាត់ថានៅទេខ្ញុំនឹងទៅសរសេរឥឡូវនេះភ្លាមហ្នឹងហើយបានន័យថាគាត់នឹងទៅសរសេរក្រាស់ច្បាប់ហ្នឹងណាតោះឥឡូវយើងមើល clear របស់យើងបន្តទៀតចឹងពីគាត់និយាយថា好的填写好把请假单拿给我ហ្នឹងហើយ好的填写好把请假单拿给我តោះ好的បានន័យថាអូខេហ្នឹងហើយ填ចឹងហៅតើនេះយើងបកប្រែវីដេអូមុនគឺខ្ញុំឲ្យបញ្យល់ពីហៅតើនេះបកបានច្រើនដែលជាទម្រង់ស្របនឹងគេយល់ព្រមឬក៏អនុញ្ញាតឲ្យគេតែកន្លែងនេះខ្ញុំបកថាអូខេធានសៀនឹងធានសៀសរសេរបំពេញហៅរួចកន្លែងនេះយើងមិនបកប្រែថាល្អហ្នឹងហើយអញ្ចឹងធានសៀហៅបានន័យថាបំពេញរួចប៉ាយកឈិញជាតានហ្នឹងហើយឈិញជាតានបកប្រែថាกระดาษច្បាប់ណាយកកេវឲ្យខ្ញុំហ្នឹងហើយណាកេវបានន័យថាយកឲ្យខ្ញុំតោះឥឡូវយើងមើលការបកសរុបចូលគ្នាមកហៅតើធានជាហៅប៉ាឈិញជាតានណាកេវចឹងថាអូខេពេលសរសេរហើយយកกระดาษច្បាប់បកគលឲ្យខ្ញុំហ្នឹងហើយតោះឥឡូវខ្ញុំសូមធ្វើការអានភាសាទៀតគឺថា还没有我现在就去填写នៅទេខ្ញុំនឹងទៅសរសេរឥឡូវនេះភ្លាម好的填写好把请假单拿给我អូខេពេលសរសេរហើយយកกระดาษច្បាប់បកគលឲ្យខ្ញុំតែអញ្ចឹងចំពោះវីដេអូហ្នឹងគឺខ្ញុំបាទមានតែត្រឹមហ្នឹងទេហើយមុននឹងបញ្ចប់ខ្ញុំធ្វើការបកក្រោយអានឲ្យភាសាទៀត主管我请假2个礼拜អ្នកគ្រប់គ្រងខ្ញុំសូមច្បាប់ពីអាទិត្យ什么原因ហេតុអីហ្នឹងហើយ我家人住院了需要照顾អ្នកផ្ទះរបស់ខ្ញុំសម្រាប់នៅពេទ្យត្រូវការមើលថែនេះធានហៅ请假单了吗តើអ្នកបានសរសេរលិខិតសុំច្បាប់រួចឬនៅ还没有我现在就去填写នៅទេខ្ញុំនឹងទៅសរសេរឥឡូវនេះភ្លាម好的填写好把请假单拿给我អូខេពេលសរសេរហើយយកกระดาษច្បាប់បកគលឲ្យខ្ញុំហ្នឹងហើយអញ្ចឹងតើតើជាមួយនឹងវីដេអូដែលខ្ញុំបាទធ្វើការចែករំលែកទៅកាន់បងប្អូននេះគឺសង្ឃឹមថាបងប្អូននឹងព្យាយាមកត់ពាក្យដែលបងប្អូនអត់ចេះកត់ចម្លងចូលសៀវភៅហើយយកទៅរៀនខ្លួនឯងបន្ថែមហើយនៅពេលដែលរាល់ clear នីមួយៗគឺខ្ញុំបាទធ្វើការបកប្រែជូនប៉ុន្តែខ្ញុំអត់ចង់ឲ្យបងប្អូនកត់បកប្រែពីខ្ញុំនេះទៅទៀតឲ្យបងប្អូនចេះពីហើយរៀនរៀបពាក្យបកប្រែខ្លួនឯងនៅពេលដែលបងប្អូនបកប្រែកន្លែងនេះអត់ទៅច្បាស់ចាំចូលមើលការបកប្រែរបស់ខ្ញុំនេះអានេះមិនថាបងប្អូនរីចម្រើនតែថាបងប្អូនគ្រាន់តែកត់ចម្លងចូលសៀវភៅយើងខ្ញុំបកប្រែមិនបងប្អូនបកប្រែអញ្ចឹងគឺវាអត់ងាយរីចម្រើនអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនព្យាយាមខ្លួនឯងបន្ថែមទៀតពីការកត់ពាក្យហើយទៅចេះពាក្យហើយយកទៅរៀបពាក្យដើម្បីធ្វើការបកប្រែខ្លួនឯងឬក៏ចេះពាក្យទាំងអស់ហ្នឹងហើយយកទៅរៀនរៀបពាក្យនិយាយខ្លួនឯងអញ្ចឹងឯងតែបងប្អូនអត់ព្យាយាមខ្លួនឯងទេគឺអត់រីចម្រើនទេអញ្ចឹងខ្ញុំបាទមានតែប៉ុណ្្នឹងទេអរគុណបងប្អូនអរគ្នា